ថ្ងៃនេះយើងនឹងបន្តសិក្សានៅក្នុងព្រះគម្ពីរភីលីបចំពុក4បន្តទៅទៀតដោយយើងនឹងចូលទៅក្នុងខ8ហើយនឹងខ9ដោយប្រធានបទដែលយើងនឹងសិក្សាជាមួយនឹងគ្នានៅថ្ងៃនេះគឺអំពីគំនិតលោកពោលលោកបានភ្ជាប់គ្នាមកអំពីខមុនដែលយើងបានសិក្សាជាមួយគ្នាគឺអំពីការខ្វល់ខ្វាយយើងបានដឹងហើយថាការខ្វល់ខ្វាយកើតឡើងអំពីអារម្មណ៍ដែលបង្កើតទៅជាគំនិតដែលមាននៅក្នុងជីវិតរបស់ផងយើងនៅពេលដែលយើងចាប់ផ្ដើមមើលទៅកាន់ជុំវិញជីវិតរបស់ផងយើងឃើញនៅបញ្ហាឃើញនៅភាពអវិជ្ជមានទាំងអស់នោះហើយបង្កើតឲ្យយើងទៅជាការខ្វល់ខ្វាយហើយមូលដ្ឋានគ្រឹះនៃការខ្វល់ខ្វាយគឺកើតឡើងចេញអំពីគំនិតនោះឯងនៅពេលដែលយើងចាប់ផ្ដើមវិនិច្ឆ័យនៅអារម្មណ៍របស់យើងនៅសង្គមនៅរឿងរ៉ាវនៅវប្បធម៌ដែលវាតែងតែទាញយើងចុះទៅខាងក្រោមនោះវានឹងបង្កើតបានទៅជាផលអវិជ្ជមានភាពភ័យខ្លាចភាពខ្វល់ខ្វាយការច្របូកច្របល់ការខ្វះទំនុកចិត្តនិងការសង្ស័យអីជាដើមវាជាការដែលសំខាន់ណាស់ដែលយើងត្រូវយកចិត្តទុកដាក់ទៅចំពោះគំនិតរបស់យើងថាតើគំនិតរបស់ផងយើងកំពុងតែគិតកំពុងតែដាក់នៅកន្លែងណាបើយើងដាក់ទៅលើសេចក្តីពិតសេចក្តីដែលត្រឹមត្រូវនោះមិនអីទេពីព្រោះការគិតត្រូវនឹងនាំយើងទៅដល់ការរស់នៅដែលត្រូវការគិតពីការដែលខ្ពស់ពីការបរិសុទ្ធនឹងនាំយើងរស់នៅទៅកាន់ភាពខ្ពស់ហើយនឹងភាពបរិសុទ្ធដែរយើងមិនអាចគិតខុសហើយរស់នៅត្រូវបាននោះទេបើវាចូលមកក្នុងជីវិតរបស់ផងយើងជាសម្រាមនោះវាប្រកបណាស់វានឹងចេញទៅវិញក៏សម្រាមដូចគ្នាដែរនោះហើយគឺជាការពិតសម្រាប់យើងដែលជាគ្រិស្តបរិស័ទតោះឥឡូវយើងនឹងចូលទៅក្នុងបទគម្ពីរភីលីបជាមួយនឹងគ្នាមួយទៀតបងប្អូនអើយឯសេចក្តីណាដែលពិតសេចក្តីណាដែលគួររាប់អានសេចក្តីណាដែលសុចរិតសេចក្តីណាដែលបរិសុទ្ធសេចក្តីណាដែលគួរស្រឡាញ់សេចក្តីណាដែលមានឈ្មោះល្អបើមានសរគុណណាឬសេចក្តីសរសើរណាចូលពិចារណាពីសេចក្តីទាំងនោះចុះហើយសេចក្តីអ្វីដែលអ្នករាល់គ្នាបានរៀនបានទទួលបានឮហើយបានឃើញក្នុងខ្ញុំនោះចូលប្រព្រឹត្តតាមសេចក្តីទាំងនោះចុះដូច្នេះព្រះនៃសេចក្តីសុខសាន្តទ្រង់នឹងគង់ជាមួយនឹងអ្នករាល់គ្នាអ្វីដែលលោកពោលចង់និយាយនៅចុងក្រោយនេះអំពីការគិតហើយនឹងគំនិតឲ្យលោកបងប្អូនបានដឹងហើយថាចិត្តគំនិតរបស់ផងយើងគឺវាអស្ចារ្យណាស់វាបានគិតឃើញនៅរឿងរ៉ាវលំអិតនៅកិច្ចការជាច្រើននៅក្នុងជីវិតរបស់ផងយើងគំនិតរបស់ផងយើងអាចបង្កើតនៅអារម្មណ៍ពីការអសប្បាយទៅជាការភ័យខ្លាចពីការដែលមានភាពជឿជាក់ទៅជាការដែលអត់មានទំនុកចិត្តអីជាដើមអ្វីដែលយើងកំពុងតែធ្វើរាល់ថ្ងៃនៅក្នុងជីវិតនេះវាចេញពីអ្វីដែលយើងបានគិតគំនិតល្អវានឹងបង្កើតនៅផលផ្លែដែលល្អហើយគំនិតដែលមិនល្អក៏វាបង្កើតផលផ្លែក៏មិនល្អដូចគ្នាដែរជីវិតរបស់យើងវាប្រៀបដូចជាអ្នកដែលដាំចុះព្រះគម្ពីរបានបង្រៀនដល់យើងថាអ្វីដែលយើងកំពុងតែគិតវានឹងបង្កើតចេញជាសកម្មភាពអ្វីដែលយើងកំពុងតែគិតវានឹងដឹកនាំយើងនៅអ្វីដែលយើងធ្វើដូចគ្នាដែរម្ដងហើយម្ដងទៀតព្រះគម្ពីរតែងតែប្រាប់ដល់យើងថាកុំឲ្យទុកចិត្តទៅដល់គំនិតរបស់ផងយើងនោះឡើយចេញអំពីខនេះលោកពោលចង់ប្រាប់ដល់យើងអំពីការពីរដែលយើងជាគ្រិស្តបរិស័ទត្រូវតែពិចារណាអំពីគំនិតលោកបានថាប្រយ័ត្ននៃការគិតរបស់អ្នកការពារនៅចិត្តគំនិតរបស់អ្នកព្រះគម្ពីរក៏តែងតែនិយាយអំពីរបៀបដែលគ្រិស្តបរិស័ទគួរដើរជាមួយនឹងព្រះហើយក៏តែងតែនិយាយអំពីចិត្តនិងគំនិតរបស់ផងយើងផងដែរដែលម្ដងហើយម្ដងទៀតព្រះគម្ពីរតែងតែលើកទឹកចិត្តឲ្យយើងប្រុងប្រយ័ត្នចំពោះការនោះហេតុអ្វីបានជាព្រះគម្ពីរតែងតែលើកឡើងអំពីចិត្តនិងគំនិតរបស់ផងយើងពីព្រោះចិត្តនិងគំនិតរបស់ផងយើងវានៅកន្លែងនេះហើយអ្វីដែលមាននៅក្នុងកន្លែងនេះវាបង្កើតនៅភាពអាក្រក់ជាច្រើននៅក្នុងជីវិតរបស់ផងយើងដែលធ្វើឲ្យរាងកាយរបស់ផងយើងទៅជាសៅហ្មងទៅជាប្រព្រឹត្តអាក្រក់ទៅជាអំពើបាបអីជាដើមពីព្រោះចិត្តគំនិតរបស់ផងយើងតែងតែទាញជីវិតរបស់ផងយើងទៅតែឆ្ងាយហើយផ្ដោតទៅលើនៅរឿងរ៉ាវខាងក្រោមជាច្រើនដែលធ្វើឲ្យយើងភ្លេចនៅរឿងរ៉ាវដែលនៅខាងលើដែលព្រះអង្គចង់ឲ្យយើងរស់នៅនោះហើយជាមូលហេតុដែលគ្រិស្តបរិស័ទគួរតែដាក់ដែនកំណត់ពាត់នៅគំនិតពាត់នៅការគិតអ្វីដែលយើងគួរតែអនុញ្ញាតឲ្យចូលមកក្នុងគំនិតរបស់ផងយើងអ្វីដែលយើងគួរតែអនុញ្ញាតឲ្យឮនិងអនុញ្ញាតឲ្យឃើញនៅក្នុង
កំណត់របស់ផងយើងពីព្រោះអីវានឹងជួយយើងក្នុងការដែលដើរក្នុងការដែលរស់នៅជាមួយនឹងព្រះអង្គស្ដេចសាឡូមោនព្រះអង្គបានសរសេរនៅក្នុងសុភាសិតចំពុក23យ៉ាងដូចនេះថាការគិតនៅក្នុងចិត្តយ៉ាងណាវានឹងចេញមកខាងក្រៅក៏យ៉ាងដូចនោះដែរខ្ញុំយល់ស្របចំពោះគំនិតដែលថាយើងគឺជាផលផ្លែនៃការគិតអ្វីដែលយើងកំពុងតែមាននៅក្នុងគំនិតនោះហើយគឺជាយើងអ្វីដែលយើងកំពុងតែគិតអំពីមនុស្សដែលនៅជុំវិញយើងគំនិតទៅកាន់ពិភពលោកទៅកាន់អំពើពុករលួយទៅកាន់រឿងរ៉ាវនយោបាយឬអារម្មណ៍ផ្សេងដែលកើតឡើងនៅក្នុងជីវិតរបស់យើងនោះហើយគឺជាយើងហើយទាំងអស់នោះដែលកំណត់ថាយើងគឺជាអ្នកណាព្រះយេស៊ូវព្រះអង្គបានមានបន្ទូលនៅក្នុងម៉ាកុស7ថាសេចក្តីអ្វីដែលចេញអំពីមនុស្សទេដែលជាស្មោកគ្រោកម្ដងហើយម្ដងទៀតយើងមើលឃើញអំពីចេតនារបស់ផងព្រះគម្ពីរតែងតែហៅយើងដើម្បីឲ្យយើងអាចនឹងគិតពិចារណានៅអ្វីដែលយើងកំពុងតែគិតឡើងវិញដូចជានៅក្នុងព្រះគម្ពីរអេសាយបាននិយាយថាមកចុះយើងពិភាក្សាជាមួយនឹងគ្នាយើងពិចារណាជាមួយនឹងគ្នាយើងគិតពីវាឡើងវិញម្ដងទៀតអស់លោកបងប្អូនធ្លាប់គិតថាតើអ្វីដែលអស់លោកបងប្អូនគួរគិតអ្វីដែលអស់លោកបងប្អូនគួរឮនិងមិនគួរឮគួរឃើញនិងមិនគួរឃើញដែរឬទេតើអ្វីខ្លះដែលយើងគួរតែអនុញ្ញាតឲ្យចូលមកក្នុងខួរក្បាលរបស់យើងចូលមកក្នុងចិត្តរបស់ផងយើងសូមចាំថាទាំងអស់នោះដែលចូលមកក្នុងយើងហើយដែលវាមានឥទ្ធិពលមកកាន់ជីវិតរបស់ផងយើងនោះហើយជាមូលហេតុដែលយើងត្រូវការពារជីវិតរបស់ផងយើងប្រៀបដូចជាអេប៉ុងមួយនេះនៅពេលដែលអស់លោកបងប្អូនយកអេប៉ុងនេះទៅជ្រលក់ទឹកដែលល្អនោះអស់លោកបងប្អូននឹងច្របាច់ចេញនៃការល្អនៅពេលដែលយើងជ្រលក់ទឹកនៃជីវិតនេះដែលមិនល្អនោះអេប៉ុងនៃជីវិតរបស់យើងវានឹងបង្កើតផលដែលយើងច្របាច់ចេញមកខាងក្រៅក៏មិនល្អដូចគ្នាដែរយើងត្រូវពិនិត្យមើលវាកែតម្រូវវាការពារវាកុំឲ្យវាបានបង្កើតផលផ្លែជាពិសេសនៅសេចក្តីដែលមិនល្អដែលចូលមកក្នុងជីវិតចូលមកក្នុងគំនិតរបស់ផងយើងប្រសិនបើវានឹងបង្កើតផលផ្លែអស់លោកបងប្អូននឹងទៅដល់កន្លែងមួយដែលថាហេតុអ្វីបានជាខ្ញុំទៅជាយ៉ាងដូច្នោះហេតុអ្វីបានជាខ្ញុំធ្លាក់ខ្លួនយ៉ាងដូច្នេះមានជាច្រើនដងដែលជីវិតរបស់ផងយើងដែលយើងអនុញ្ញាតឲ្យជីវិតយើងច្របូកជាមួយនឹងរឿងរ៉ាវដែលយើងភ្លេចការពារភ្លេចពិនិត្យមើលនៅគំនិតដែលពីមួយពេលទៅមួយពេលយើងមិនបានខ្វល់ខ្វាយយើងថាមិនអីទេយើងអាចគ្រប់គ្រងបានវាមិនធំទេយើងអាចជួសជុលបានយើងអាចដោះស្រាយបានគេមិនដឹងទេតែពេលមួយដែលអ្នកទៅដល់កន្លែងមួយហើយអ្នកនឹងនិយាយថាហេតុអីបានជាខ្ញុំមកដល់កន្លែងនេះហេតុអីបានជាខ្ញុំធ្លាក់ខ្លួនទៅជាយ៉ាងដូចនេះប្រសិនបើខ្ញុំបានរៀបចំវាពីមុនប្រសិនបើខ្ញុំបានកែវាពីមុននោះប្រហែលជាខ្ញុំអាចនឹងសង្គ្រោះខ្លួនមកផងខ្ញុំបានអរលោកបងប្អូនហើយសូមស្វែងរកនៅសញ្ញាណនៅអត្តសញ្ញាណណាឬសកម្មភាពណាគំនិតណាដែលវាមិនល្អប្រហែលជាវាមិនធំដុំអ្វីទេប្រហែលជាយើងនិយាយថាភាសារបស់ខ្ញុំមិនធ្ងន់ទេអ្វីដែលខ្ញុំកំពុងតែធ្វើមិនអាក្រក់ខ្លាំងទេព្រះមានសេចក្តីមេត្តាករុណាធំណាស់ព្រះមិនធ្វើអ្វីទេអស់លោកបងប្អូនហើយអ្វីដែលតូចនោះដែលអស់លោកបងប្អូនច្របាច់ចូលទៅក្នុងជីវិតរបស់អស់លោកបងប្អូនវាអាចនឹងផ្លាស់ប្ដូរនៅជីវិតរបស់អស់លោកបងប្អូនបាននៅពេលក្រោយអស់លោកបងប្អូនត្រូវតែប្រយ័ត្នចំពោះ Facebook ចំពោះ YouTube ចំពោះវីដេអូផ្សេងចំពោះអ្វីដែលវាចូលតាមភ្នែករបស់ផងយើងតាមត្រចៀករបស់ផងយើងខ្ញុំអត់និយាយថាយើងត្រូវតែធ្វើអ្វីដែលជាគ្រឹះបរិស័ទយើងត្រូវតែចូលអ្វីដែលជាគ្រឹះបរិស័ទទាំងអស់នោះទេប៉ុន្តែគ្រាន់តែយើងត្រូវប្រយ័ត្នពិនិត្យមើលវាថាតើវាធំប៉ុណ្ណាតើវាជាអ្វីដែលយើងគួរតែអនុញ្ញាតឲ្យចូលមកក្នុងគំនិតរបស់ផងយើងនោះហើយទី2ដែលលោកពោលចង់ប្រាប់ដល់យើងគឺអំពីការគិតដែលត្រឹមត្រូវលោកពោលថាខ្ញុំសូមឲ្យអ្នកគិតឲ្យបានត្រឹមត្រូវដែលជាហេតុលោកនិយាយនៅទីនេះថាសេចក្តីណាដែលពិតសេចក្តីណាដែលគួររាប់អានសេចក្តីណាដែលសុចរិតសេចក្តីណាដែលបរិសុទ្ធសេចក្តីណាដែលគួរស្រឡាញ់សេចក្តីណាដែលមានឈ្មោះល្អបើមានសរគុណណាឬសេចក្តីសរសើរណា
ចូលពិចារណាពីសេចក្តីទាំងនោះចុះលោកបានថាគិតអំពីការទាំងអស់នេះពីព្រោះអីទាំងអស់នោះហើយដែលនាំជីវិតយើងទៅខាងលើដែលនាំអត្តសញ្ញាណរបស់ផងយើងឆ្ពោះទៅកាន់ខាងលើដូចនេះហើយបានជាលោកបានហៅពួកជំនុំហៅយើងឲ្យពិចារណាឲ្យរៀបចំនៅគំនិតទៅចំពោះអ្វីដែលនៅខាងលើមិនមែនជាស្អីដែលនៅខាងក្រោមនោះទេលោកតែងតែហៅដល់ពួកជំនុំឲ្យគិតឲ្យខ្ពស់ជាងគឺជាសេចក្តីដែលប្រសើរជាងសេចក្តីដែលល្អជាងសេចក្តីដែលទៅរកភាពដូចជាព្រះយេស៊ូវគ្រីស្ទប៉ុន្តែជាច្រើនដងពួកជំនុំតែងតែបដិសេធយ៉ាងដូច្នោះនេះហើយបានជាលោកថាសេចក្តីណាដែលពិតសេចក្តីណាដែលគួររាប់អានសេចក្តីណាដែលសុចរិតសេចក្តីណាដែលល្អបរិសុទ្ធចូលរាប់ចូលផ្ដោតចូលគិតពិចារណាគិតដោយប្រុងប្រយ័ត្នចូលយកចិត្តទុកដាក់អំពីសេចក្តីទាំងនោះកុំបែរភ្នែករបស់យើងចេញអំពីសេចក្តីទាំងនោះឡើយលោកពូលអត់និយាយលេងនៅកន្លែងនេះលោកបានប្រាប់ថាដូច្នេះចូលពិចារណាគឺជាស្ដីបង្គាប់ទៅចំពោះជីវិតរបស់ផងគ្រិស្តបរិស័ទចិត្តរបស់ផងយើងត្រូវតែបានដឹកនាំនៃការគិតគំនិតរបស់ផងយើងដោយចំណុចទាំង8នេះដើម្បីយើងអាចដើរទៅកាន់ដូចជាព្រះយេស៊ូវនោះឯងជាការត្រាស់ហៅដែលយើងមើលឃើញម្ដងហើយម្ដងទៀតនៅក្នុងព្រះគម្ពីរសញ្ញាថ្មីព្រះអង្គបានហៅយើងដើម្បីឲ្យផ្លាស់ប្រែហៅយើងដើម្បីឲ្យរស់នៅឲ្យប្រសើរជាងនោះហៅយើងដើម្បីឲ្យរស់នៅកាន់តែខ្ពស់ជាងមុនដើម្បីឲ្យយើងអាចនឹងអង្គុយជាមួយនឹងព្រះយេស៊ូវនៅបល្ល័ង្ករបស់ផងព្រះអង្គនៅឯនគរឋានសួគ៌សំណួរសួរថាតើខ្ញុំត្រូវធ្វើដូចម្តេចដើម្បីឲ្យខ្ញុំអាចនឹងឈប់គិតនៅសេចក្តីដែលប្រេះផ្ដាស់ទាំងអស់នោះអ្វីដែលខ្ញុំអាចនឹងចែកចាយដល់បងប្អូននៅថ្ងៃនេះគឺផ្លាស់ប្ដូរនៅទម្លាប់ហើយគិតទៅឯសេចក្តីដែលត្រឹមត្រូវមានតួអង្គដែលនៅក្នុងព្រះគម្ពីរដូចជាស្ដេចដាវីតដែលលោកបានសរសេរនៅក្នុងទំនុកដំកើងចំពុក23គឺជាពេលវេលាដែលទឹកភ្នែករបស់គាត់បានហូរពេញខ្នើយគាត់បានបង្កើតនៅអារម្មណ៍ទៅចំពោះព្រះនៅពេលដែលសម្ពាធនៅពេលដែលបញ្ហាបានកើតឡើងដល់ជីវិតរបស់ផងគាត់បំបែគំនិតរបស់ផងគាត់បានទៅឯចំពោះព្រះហើយយើងរាល់គ្នាក៏អាចធ្វើយ៉ាងដូច្នោះបានដែរពេលព្រឹកឬក៏ពេលល្ងាចពេលណាដែលយើងមានបញ្ហាឬក៏ពេលណាដែលយើងគំនិតរបស់យើងចាប់ផ្ដើមគិតនៅរឿងរ៉ាវផ្សេងសូមផ្ដោតទៅឯខាងលើផ្ដោតទៅចំពោះព្រះបន្ទូលប្រើពេលវេលាដែលយើងកំពុងបានគិតនោះទៅចំពោះព្រះបន្ទូលទៅចំពោះការសិក្សាស្វែងរកសេចក្តីបង្រៀនណាដែលត្រឹមត្រូវនៃព្រះបន្ទូលរបស់ផងព្រះចងចាំព្រះគម្ពីរសញ្ជឹងគិតអំពីព្រះគម្ពីរអនុញ្ញាតឲ្យព្រះគម្ពីរបានចូលមកក្នុងជីវិតរបស់ផងយើងហើយធ្វើការនៅក្នុងជីវិតរបស់ផងយើងហើយឲ្យព្រះគម្ពីរបានចាក់ឫសចូលទៅដល់ចិត្តចូលទៅដល់គំនិតរបស់យើងព្យាយាមនៅឲ្យឆ្ងាយអំពីសេចក្តីឬអំពីការឃើញនៃការឮនៅរឿងរ៉ាវដែលមិនល្អទាំងអស់នោះកុំឲ្យអ្វីដែលមិនល្អមិនបរិសុទ្ធចូលមកក្នុងគំនិតរបស់ផងយើងទោះបើតាមកុំព្យូទ័រតាមទូរស័ព្ទដៃតាម Facebook តាម YouTube អីជាដើមសូមរក្សាការពារចិត្តរបស់ផងអ្នកនោះអ្នកនឹងបានដូចជាព្រះយេស៊ូវគ្រីស្ទហើយយើងនឹងបន្តជាមួយនឹងគ្នានៅវគ្គទី2បន្តទៅទៀតសូមព្រះប្រទានពរ